ហើយម្យ៉ាងទៀតព្រះអង្គសម្ដែងថាវត្តតោហោនតិវណ្ណតោអ្នកណាឲ្យសពុតកឋិនអាហ្នឹងឈ្មោះថាឲ្យរូបល្អឲ្យពណ៌សម្បុរល្អបើអញ្ចឹងយាយៗនៅមុខអាត្មាចង់បានរូបល្អទេចង់អាបើមិនចង់មិនមែនលាបថ្នាំសក់មួយអាទិត្យ3ដងទេសិតតែចង់ហើយចង់ស្អាតអញ្ចឹងដើម្បីឲ្យវាស្អាតវាតតែយើងនឹងឲ្យរបស់3ទី1ឲ្យសម្ពុតជាទៀនដូចញោមម្ចាស់កឋិនធ្វើថ្ងៃហ្នឹងឲ្យសម្ពុតជាទៀនហ្នឹងឈ្មោះតែឲ្យរូបល្អហើយមិនមែនឲ្យតែលោកទេឃើញអ្នកណាសុំទៀនគ្នាអត់ខោអត់អាវឲ្យខោគ្នាស្លៀកទៅអត់អាវពាក់ឲ្យអាវគ្នាមួយទៅអាហ្នឹងគេហៅថាឲ្យរូបល្អហេតុអីបានថាព្រះថាអ្នកណាឲ្យសពុតជាទៀនឈ្មោះថាឲ្យរូបល្អអាមិនបាច់និយាយអនាគតជាតិទេយើងនិយាយតែឥឡូវហ្នឹងបើយើងគ្រប់គ្នាស្លៀកពាក់ស្អាតស្អាតហើយស្រាប់តែដោះចោលតែកន្លះខែឥឡូវហ្នឹងស្បែកយើងលែងចេញស្អាតហើយមែនទេយាយវាបដូរពណ៌ទៅជារឿងអីមួយផ្សេងបើអញ្ចឹងអត់ខោអត់អាវស្លៀកអត់ស្អាតបើអញ្ចឹងយើងឲ្យខោឲ្យអាវឈ្មោះតែឲ្យរូបល្អទី1ទី2ឲ្យអាហារជាទៀនដូចអ្នកចុងភៅនេះអាត្មាចិត្តតែគិតជាតិក្រោយបែបស្អាតស្អាតហ៎យាយណៅមានន័យថាឲ្យអាហារគេរាល់ថ្ងៃមួយថ្ងៃមួយថ្ងៃមិនដឹងប្រមាណខ្ទះទេអើបើអញ្ចឹងទៅអនាគតជាតិទៅដឹងតែរូបល្អឲ្យអាហារជាទៀនប៉ុន្តែឲ្យឲ្យយកលុយគេអានឹងអត់ឲ្យហើយនឹងឲ្យអាហារមានន័យថាគេដាច់បាយឲ្យបាយគេហូបឲ្យដាច់ទឹកឲ្យទឹកគេហូបប៉ុន្តែមួយថ្ងៃ100ខ្ទះហើយដូចកូនឯងមកគេយកលុយបានស្អីអាត្មានិយាយលេងមានន័យថាឲ្យអាហារជាទៀនឈ្មោះថារូបល្អដែរហើយអាម៉េចបានអញ្ចឹងឥឡូវយើងគិតខ្លួនយើងឥឡូវហ្នឹងអាម៉េចនិយាយជាតិមុខឯងយើងមើលឥឡូវបើយើងម្នាក់ម្នាក់ហូបចូលតែទឹកអត់មានជាតិអាហារចូលខ្លួនស្បែកយើងស្អាតទេយាយអត់ស្អាតទេបើអញ្ចឹងព្រះអង្គសម្ដែងតណ្ណាឲ្យអាហារជាទៀនឈ្មោះថាឲ្យកម្លាំងផងឲ្យរូបល្អផងមិនមែនឲ្យតែកម្លាំងប៉ុណ្្នឹងទេទី2ខ្លីៗទី3ញោមចង់ស្អាតព្រះអង្គសម្ដែងថាអត់មានប្របាឲ្យអីទាំងអស់គឺឲ្យអភ័យដល់គេឈ្មោះថាឲ្យការមិនខឹងក្រោតដល់គេហើយឥឡូវចង់ស្អាតទាំងអស់គ្នានឹងលែងចេះខឹងឯនៅយាយក្នុងរោងហ្នឹងនៅទេហើយបើនៅធ្វើមិនស្អាតទៅយាយចង់ស្អាតតលលែងខឹងហើយបើនៅខឹងតដែរហ្នឹងធ្វើមិនស្អាតទៅហើយណែប្រយ័ត្នណាធ្វើបន់ស្ដាប់ធរហើយកឋិនក៏ដោយថ្ងៃហ្នឹងក៏ដោយនេះធ្វើដូចញោមចាស់បន់នេះញឹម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 ទោះបីលោកនិយាយដាក់មិនក៏នៅតែញឹមដែរហើយញឹមសบายចិត្តចឹងឯងយាយនៅទទួលយកបន់ណាហើយឯងមកស្ដាប់ធរធ្វើបន់ធ្វើមុខជូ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 ប្រយ័ត្នប្រយ័ត្នកើតមកមុខដោយអូនម៉ូនយាយយាយមើលនាងបញ្ញបាបាមើលអាត្មាមិនចេះនិយាយទេរាប់បាតដាក់បាតដីឥដ្ឋលោកលោកមកដិនបាតដីឥដ្ឋយកទៅធ្វើចដើកត់ឡើងដល់ឡាមកលោកមកឈរមុខផ្ទះធ្វើមុខកមើកមើភ្នែកកលិបកឡាប់មាត់ជឹបអូជឹបអូជេលោកហើយខឹងលោកពេកទៅគប់ដុំដីឥដ្ឋដាក់បើកបាតម៉ាញ់ដាក់ឲ្យមិនមែនយកទៅដាក់ទេគប់ពីចម្ងាយចូលបាតលោកទៀតលោកឲ្យពោទៅមិនខ្ចីទទួលឈរច្រត់ចកេះចង្អុលមុខដេញលោកចេញយាយឲ្យកាត់សេចក្តីនៃរូតមកដល់តែស្លាប់ទៅកើតមកអាក្រក់ណាស់នាងហ្នឹងគ្រាន់តែកើតមកយាយមកស្លាប់ផ្អើលគេអស់មកភូមិមកគ្រាន់តែងាចេញមកយាយមកនេះបាសជើងយ៉ាងអាងដាច់ខ្យល់ផឹងដោយសារឃើញមុខកូនហ្នឹងវាអាក្រក់ពេកយើងធ្លាប់តែចិញ្ចើមក្រោមភ្នែកចិញ្ចើមលើភ្នែកភ្នែកក្រោមចិញ្ចើមច្មោះលើមាត់មាត់ក្រោមច្មោះនាងហ្នឹងទៅជាភ្នែកនៅលើចិញ្ចើមចិញ្ចើមក្រោមភ្នែកដោយសារភ្នែកហ្នឹងធ្វើញាក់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 បាក់លោកលេខឡើងលេខឡើងបាទភ្នែកហ្នឹងវាឡើងមកលើចិញ្ចើមវិញមកហើយអាចច្មោះហ្នឹងធ្វើទឹកមហិតទឹកមហិតទឹកមហិតអាមាត់ជិបឲ្យជិបឲ្យជេលោកបានមាត់មកទៅថ្ពាល់មកខាងច្មោះមកនៅថ្ពាល់មកខាងហើយអាស្លឹកតិចយើងធ្លាប់តែនៅសងខាងនាងហ្នឹងស្លឹកតិចនៅកទូលពីមុខមួយនៅពីក្រោយមួយហើយបើអញ្ចឹងកុំថាតែយាយមកតែគុណភក្តីហ្នឹងក៏ស្លាប់ដែរកាលណាងាមកយាយនេះបាសជើងយ៉ាងអាងស្លាប់ផឹងមិនទាន់បានកាត់តងសក់ផងហើយអាប្រពន្ធនេះនៅលើក្រែអាកូននេះវាចេញមកវាលឺវាចេញត្រូវខ្យល់វាងាងាឪនេះនៅមុខបន្ទប់ចង់ឃើញមុខកូនលឺសូងាងាគោះទ្វារយាយយាយបើកទ្វារកូនខ្ញុំកើតហើយកូនខ្ញុំកើតហើយយាយកូនខ្ញុំប្រុសឬកូនខ្ញុំស្រីបើកទ្វារខ្ញុំចង់ឃើញមុខកូនខ្ញុំជំនាន់ដើមមានតន់មានអេកូមើលណាយាយបើប្តីឥឡូវមិនសូវតក់កុហកដោយសារមានអេកូដឹងប្រុសដឹងស្រីមានម្រាមប្រមាណអីប្រមាណបាត់ប្រមាណអីដឹងទាំងអស់ដល់នោះអត់ទេចង់ឃើញមុខកូនផ្ទះសាហើយដល់លគោះទ្វារមានអាណាបើកទ្វារបើយមកស្លាប់បាត់ហើយហ្នឹងហើយអាប្រពន្ធនេះនៅរឹងនៅលើក្រែនេះហើយដល់គោះយូរយូរអត់មានអ្នកបើកធាក់ទ្វារចូលទៅគ្រាន់តែកលេចឃើញមុខកូននោះលុតទម្លាក់លើផ្ទះបាក់ជើងមកខាងស្រែកប្រាប់គេលោកឲ្យជួយកូនខ្ញុំផងជួយប្រពន្ធខ្ញុំផងសัตว์ចម្លែកស៊ីប្រពន្ធកូនខ្ញុំងាប់ហើយមិនមែនថាកូនថាសัตว์ចម្លែកដល់អាអ្នកចិត្តខាងឡើងទៅលូតពីទៅលូតផ្អើលគេអស់មកភូមិបាក់ដៃបាក់ជើងគ្រប់តែគ្នាហើយបើកូនយើងកើតមកផ្អើលគេដែរប៉ុន្តែផ្អើលគេហៅមកស៊ីផឹកហើយនាងហ្នឹងកើតមកផ្អើលគេដែរប៉ុន្តែផ្អើលបាក់ដៃបាក់ជើងទាំងឪទាំងកូនហ្នឹងងាប់អស់ហើយយាយឲ្យដល់គេដឹងថាក្រោយពីកូនទៅឪនេះ3ត្រពកូនលុតជង្គង់ក្រឹបហុចហេតុតែទឹកចិត្តឪយាយណាកូនហើយកូនហេតុតែយើងមាននិស័យគ្នាជាឪជាកូនចង់កូនឯងកើតមកជាស្អីក៏នៅតែកូនឪដែរកូនឪនៅតែស្រឡាញ់កូនឪនៅតែស្រឡាញ់កូនទោះបីកូនកើតមកយាយមកសន្លប់ដាច់ខ្យល់ឪបាក់ជើងមកខាងអ្នកចិត្តខាងគេលោតផ្អើលអស់មកភូមិក៏នៅតែកូនឪដែរកូនហើយលាងទឹកកូនហើយអត់ហ៊ានយកកូនឡើងលើផ្ទះវិញទេខ្លាចប្រពន្ធឃើញតែសៃខ្ចីលាប់ប្រពន្ធហ្នឹងណាដល់អញ្ចឹងយកកូនទៅចងរឹងដាក់ក្រោយផ្ទះអត់ហ៊ានយកឡើងទេហើយដល់ប្រពន្ធដឹងខ្លួនទៅសួរកូន ឯងកូនយើងទៅណាអីទេអូនអូនឯងសម្រាប់ឲ្យទៅស្រួលទៅមិនបាច់តន់ចង់ឃើញទេកូនយើងល្អទេសុខសប្បាយទេអើកូនយើងប្រុសឲ្យស្រីកូនយើងស្រីឲ្យស្អាតទេបងស្អាតស្អាតស្អាតណាស់ស្អាតណាស់អូនឯងសម្រាប់ឲ្យទៅស្រួលទៅមិនអីទេកូនយើងសុខសប្បាយទេដល់ប្រពន្ធចិត្តជាស្ត្រីឯងណាចង់ឃើញមុខកូនអត់ទេបងយកកូនមកឲ្យខ្ញុំខ្ញុំចង់ឃើញមុខកូនយកកូនមកវពេកទៅប្តីទ្រាំមិនបានទៅបីកូនយកមកឲ្យគ្រាន់តែបើកមុខភ្លាមដាច់ខ្យល់ទៅមួយសាទៀតណាប្រពន្ធនេះនិយាយប៉ុណ្ណឹងមិនបាច់និយាយទៅមុខទៀតទេតែប៉ុណ្ណឹងចាំថ្ងៃក្រោយខ្ញុំស្ដាប់ចប់ទុកតភាកយាយហើយណែដោយសារអីដោយសារតែធ្វើមុខកញើកញើដាក់បាតដីឥដ្ឋលោកហ្នឹងណាមាត់ជឹបអូជឹបអូជេលោកភ្នែកជាលៀងកែងច្រមុះទឹកហៀតហៀសបោខ្លះអីខ្លះខឹងលោកហ្នឹងណែបើអញ្ចឹងបាទអាត្មាជាផ្ដាំហ្នឹងនិយាយណាស្ដាប់ធម៌ធ្វើបុណ្យណាញឹមដាក់ចាញឹមដាក់លោកមើលមកគួរជ្រះថ្លាខ្លះទៅនិយាយណាចង់ស្ដាប់ធម៌បានបានធ្វើដូចញឹមធ្វើដូចស្ដាប់បានអញ្ចឹងណាអាញឹមសบายចិត្តទទួលយកបុណ្យទាំងអស់គ្នាទៅអនុមោទនាអាហ្នឹងបានរូបល្អហើយប្រយ័ត្នណាប្រយ័ត្នដូចនាងបញ្ញបាបាយាយអាក្រក់ណាដោះខុសកន្លែងហើយនឹងភ្នែកនឹងអត់ត្រង់គ្នាទៀតបើថាមើលមកអាត្មាសម្លឹងតែអាចារ្យណាហើយចូលហាងគេសម្លក់សម្លក់កាទៀវឯងភ្នែកប៉ុន្តែពេលស៊ីស៊ីមីចោលមាត់ងាប់ទៀតបើថាតែផ្លូវគេលើនោះបោះដៃហៅតាក់ស៊ីប៉ុន្តែជីជីផាសស្អាតមើលស្វែងចេញស្ដាប់អញ្ចឹងឯងយាយណាអាក្រក់ណាស់ភ្នែកអីច្រមុះអីហើយមាត់អីនឹងមើលមកមិនសមសោះហើយស្បែកនឹងខ្មៅដោយសារទោសៈជាហេតុនោះខឹងអាខឹងហ្នឹងវាក្តៅវាដុតកម្លោចទៅវាកើតមកខ្មៅអាក្រក់ណាស់ប៉ុន្តែសាច់នាងហ្នឹងទៅជាអាណាបរិជាពីរនគរតដើមគ្នាចង់ងាប់ដោយសារចង់បាននាងហ្នឹងអីទៅព្រះជាបន្លំខ្លួនពេលយប់ទៅតតរាចង់ដឹងសុកទុករាហើយដល់នាងនឹងគេពងអាដើរពេលរាត្រីដែរនឹងមិនសូវហ៊ានដើរថ្ងៃទេខ្លាចគេឃើញមុខដល់អញ្ចឹងដើរតែពេលយប់ឯងស្រាប់តែលយអីទៅប៉ះសាច់នាងហ្នឹងគាត់តែប៉ះសាច់ភ្លាមវាជ្រាបចូលដល់គ្រប់សរសៃឈាមទាំងអស់វាទៅជាមានអារម្មណ៍ប្រតិពត់ស្នេហាទោះមុខអាម៉េចក៏នៅតែស្នេហាណែដោយសារអីអានិសង្ឃដាក់បាតដីឥដ្ឋលោកបានអាសាច់នាងនឹងតិចប្រុសណាប៉ះមិនបានទេត្រូវតែដើមគ្នាចង់បាននាងនឹងធ្វើប្រពន្ធណែអស្ចារ្យណាស់ណាអើប៉ុន្តែអាធ្វើកមេកមើដាក់លោកហ្នឹងមកខុសកន្លែងទាំងអស់ប្រយ័ត្នណាបងបងអឺញោមញោមជាស្ត្រីអាយអាត្មាឃើញយាយមួយពងរាប់បាតមួយម៉ាត់ទៀតចាំចប់មិនបាច់ចប់ទេអឺញោមស្រីហ្នឹងគាត់ពងរាប់បាតរាប់បាតហើយជាក់ស្ដែងយាយណាកូនគេទេមករឿងហើយដល់យាយនេះឈប់ឈប់ដាក់ចានស្រាក់សិនហើយសួរមីអូននេះទេមកអញទេអញពងរាប់បានអញប្រាប់តែអញមកសង់កាទៀនគេអញទេមកអញទេម៉ែខ្ញុំចង់ទេមកម៉ែឯងទេអាទូរស័ព្ទ N7 វាលឺខ្ញុំចង់ទេមកម៉ែឯងទេខ្ញុំខែម៉ែឯងផ្ដាំខ្ញុំមកអីផ្ដាំថាឪភ្ញាក់ឡើងម៉ែឯងឲ្យប្រាប់ឪរែកទឹកដាក់ពីងពុះអស់ហើយឡើយឪក៏ភ្ញាក់ឡើងគាត់លុបមុខឆាច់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 គាត់ចងកម្មាចកេះនោះទៅផឹកផ្ទះយាយអឿននោះជុំគ្នាកិលពេញហ្នឹងទៀតដាក់ទូរស័ព្ទដាក់ទូរស័ព្ទណាដាក់ទូរស័ព្ទតាដៃនេះរាប់ទៀតហើយជំរឿអញអញក្រោកហើយណាគេចាស់ហ្នឹងអញឲ្យតែអញចេញផុតឲ្យវាចេញដែរជំរឿអញអញទៅដល់ផ្ទះរឿងរឿងមកអញអាដៃនេះចេះរាប់អាមាត់ជិបអូជិបអីជេរប្រៃនៅផ្ទះហ្នឹងអាអាត្មាឯលោកពីមើលពីយ៉ាងណាចុះយាយនោះក៏មាត់ជិបអូជិបអូប្រាថ្នាអីលឿនយ៉ាងហ្នឹងហើយទៅកើតប្រាថ្នាកើតជាអីទៅមានប្រាថ្នាស្ថានសួគ៌ឯណាទេសັບជេរប្តីនៅផ្ទះនោះប្រយ័ត្នណាញោមណាអឺអើធ្វើប៉ុននឹងអាខឹងអាណាក៏ដល់ខឹងប្តីខឹងណាទុកម្ដុំសិនណាអញឹមរីករាយទទួលយកបុណ្យអាហ្នឹងឲ្យវាល្អរូបសម្បទាញាតសម្បទាចិត្តសម្បទាភោគសម្បទាបញ្ញាសម្បទាដល់ព្រមដរាបណាយើងនឹងបានចម្រើនសម្បទា3ហ្នឹងឲ្យគ្រប់ដែរសម្បទា4ហ្នឹងឲ្យគ្រប់ដែរបើអញ្ចឹងទេយើងខំត្រូវបំពេញទៅនៅសេចក្តីល្អទាំងអស់គ្នាដើម្បីជាបញ្ញនិធិសម្រាប់យើងឈានឆ្ពោះទៅកាន់លោកុត្តរៈខាងមុខទៅយើងតោងទៅនៅកុសលជំរះចោលនៅអកុសលក្នុងសន្តានចិត្តរបស់យើងទាំងអស់គ្នាទ្វាទាំង3ហ្នឹងបាត់ឲ្យចិត្តកាយទ្វាមួយវិជ័យទ្វាមួយមโนទ្វាមួយកុំឲ្យអកុសលវាកើតចូលតាមរយៈផ្លូវភ្នែកជាចំនដាតកាយចិត្តហ្នឹងត្រូវសង្រួមរវាងប្រយ័ត្នឲ្យបានល្អមានសតិជាគ្រឿងដាស់មានសម្បជញ្ញៈជារឿងដឹងខ្លួននាំឲ្យយើងមានហិរិនិងអោតបៈប្រព្រឹត្តទៅនៅកុសលធម៌ពេលដែលយើងចត់តិបរិសន្ធិមិនទៅកើតក្នុងកំណើតមិនគប្បីទេយើងរមែងតោងទៅនៅមនុស្សសម្បត្តិទាំងចៈឬក៏ទេវៈសម្បត្តិទាំងចៈដើម្បីឈានឆ្ពោះទៅរកអេកន្តបរមសុខសុខពោលគឺព្រះនិព្វានក្នុងសំណាក់នៃព្រះសាមេត្រីសាសនារបស់ព្រះសាមេត្រីជាន់ក្រោយយើងនឹងបានស្ដាប់ធម៌យើងនឹងបានបួសបានសម្រេចគុណធម៌ជាន់ខ្ពស់ទាំងអស់គ្នាណាយាយណាសូមអនុមោទនាអានិសង្ឃកឋិនទៅមុខទៀតបានហើយចប់ប៉ុណ្្នឹងចុះចាំថ្ងៃក្រោយខ្ញុំស្ដាប់ទៀតទៅឆ្នាំក្រោយខ្ញុំស្ដាប់ទៀតធ្វើកឋិនណាមិនតាន់ចប់ទេអានិសង្ឃទៅច្រើនទៀតប៉ុនបានណាប៉ុណ្្នឹងចុះចាំជួបគ្នាថ្ងៃក្រោយទៀតទៅសូមបានបុណ្យបានសល់តាមបនិស័យជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនាបុណ្យមុនលាគ្នាថាតាមលោកមួយម៉ាត់ពីរទាំងអស់គ្នាហើយមិញចង់បានរូបល្អឲ្យរបស់ប្រមាណរំលឹកមកវិញ3ទី1ឲ្យអីឲ្យសម្ពុតទី2អាហារហើយទី3ឲ្យការមិនខឹងក្រោតដល់គេគឺឲ្យអភ័យណាយើងចាំចង់រូបល្អឥឡូវថាតាមលោកទាំងអស់គ្នាចង់បានសេចក្តីសុខថាតាមលោកកុំសាពូជមិនដោះថាទាំងអស់គ្នាទាំងក្មេងទាំងចាស់កុំសាពូជមិនដោះទៅបន្ទោសក្របជាងសាមិនជាប់កុំទៅបន្ទោសសំណសមោចរោមនំ កុំទៅបន្ទោស្កដេកផ្អៀងផ្លោះកកុំទៅបន្ទោខ្នើយបើចិត្តខឹងក្រោតនឹងបុគ្គលណាមិនត្រូវប្រហារជាបាតគេឡើយគឺត្រូវសម្លាប់ក្តីក្រោតនោះហើយសន្តានបានស្បើយលហើយដេកជាសុខអ្នកឈ្នះរមែងមានពៀវេរាអ្នកចាញ់ក្រំគ្រារមែងរងទុកអ្នកឥតក្រោតខឹងរមែងបានសុខចិត្តស្រួលស្រណុកព្រោះអត់សត្រូវកុំស្រវឹងនឹងជីវិតផ្លេចស្លាប់កុំស្រវឹងនឹងទ្រព្យសម្បត្តិផ្លេចសិលផ្លេចទានកុំស្រវឹងនឹងមានផ្លេចក្រកុំស្រវឹងនឹងការត្រាច់ចរផ្លេចផ្ទះផ្លេចសំបែងកុំស្រវឹងនឹងក្មេងផ្លេចចាស់កុំស្រវឹងនឹងអាស្អីស្អីផ្សេងទៀតច្រើនណាអត់ហ៊ានថាអ្នកឃើញកុំស្រវឹងនឹងអ្វីផ្សេងទៀតច្រើនណាផ្លេចកោតផ្លេចក្រែងកុំស្រវឹងនឹងប្តីប្រពន្ធគ្នាឯងផ្លេចម៉ែផ្លេចឪកុំស្រវឹងនឹងប្តីប្រពន្ធគ្នាឯងផ្លេចសិលផ្លេចទានកុំស្រវឹងនឹងប្តីប្រពន្ធគ្នាឯងផ្លេចលោកផ្លេចចាអើបានណាចាំជួបគ្នាថ្ងៃក្រោយទៀតចុះសូមបានបនបានកសលតាមបនិស័យជ្រះថ្លាគ្រប់គ្នាណាញោមណាទាំងអ្នកចុងភៅទាំងតុកទាំងរោងទាំងមេក្រូទាំងញាតញោមម្ចាស់កឋិនឲ្យបានបនស្មើស្មើគ្នាញោមមើលចុងភៅយើងហ្នឹងឲ្យបានបនច្រើនជាងគេផងពួកក្តៅពួកហត់ណាគ្នាណាសើអញ្ចឹងទេយាយតាហ្នឹងយើងចែកបនឲ្យស្មើស្មើគ្នាទាំងអស់ទាំងតុកតុកទាំងអ្នកស្ដាប់ធម៌ទាំងអ្នករៀបអីទាំងអស់ហ្នឹងបានបនស្មើស្មើគ្នាទាំងអស់សូមអនុមោទនា។